អ្នកកសាងទីសំណាក់ផាអាស្រ័យកុដសាលាព្រះវិហារបានបុណ្យទាំងយប់ទាំងថ្ងៃនៅនេះឯងគេប្រើបុណ្យរបស់យើងបានបុណ្យទាំងយប់ទាំងថ្ងៃគេប្រើយប់បានយប់គេប្រើថ្ងៃបានថ្ងៃស្លាប់ទៅកើតក្នុងឋានសួគ៌បានវិមានទឹកដល់ឲ្យចុះពីឋានសួគ៌មកវិញមកកើតជាមនុស្សបានផ្ទះធំទំនំខ្ពស់បរិបូរដោយយសបរិបូរដោយសម្បត្តិទ្រព្យសម្បត្តិណោញោមមើលឃើញដែរទៅចំណែនគេអាម៉េចបើបុណ្យរបស់គេកសាងពីមុនមកចឹងហើយបានគេមានផ្ទះធំគេមានវិឡាធំទំនំខ្ពស់ហើយដល់តែយើងអត់មានធ្វើអីសោះដើរតែចំណែនគេយូររត់តែអីនៅអត់ចង់បានផងនេះហើយគេហៅថាបុណ្យវាចាត់ចែងអញ្ចឹងចឹងហើយបានជាអ្នកកសាងព្រះវិហារនេះបានបុណ្យបានអានិសង្សនឹកឃើញពីសម័យពុទ្ធកាលបាបក្រៃក្រាស់ទុនតឹងព្រះធម៌ថ្លៃជានិស័យបច្ច័យច្បាស់អីលើទ្រង់បានត្រាស់ត្រេកអរណាស់ពុំកន់តើសត្វខ្លះក្រាស់ដោយកាមពុំយល់តាមត្រៃលក្ខឡើយអីលើយល់ច្បាស់ហើយដោយអំណាចព្រះធម៌ថ្លៃបើបានស្ដាប់ទេសនាបញ្ញាខ្លាខ្លាំងលើមុនសូមព្រះដ៏មានបុណ្យទ្រង់និមន្តប្រោងទេសនាសូមអនុមោទនាนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะទូលព្រះបង្គំខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំចំពោះគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាអង្គម្ចាស់ដោយសេចក្តីគោរពសូមក្រាបថ្វាយបង្គំសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីសម្ដេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាសូមក្រាបថ្វាយបង្គំសម្ដេចព្រះសង្ឃនាយកគ្រប់ព្រះអង្គព្រះរាជាគណៈព្រះមេគុណព្រះអនុគុណព្រះធម្មធម៌ព្រះវិន័យធម៌ព្រះសមុព្រះបល័តព្រះការកៈសង្ឃព្រះចៅអធិការបិតាសង្ឃថេរានុថេរៈនវភិក្ខុសាមណេរគ្រប់ព្រះអង្គទាំងអស់ដែលបានមានព្រះវត្តមានក្នុងកិច្ចកម្មវិធីបុណ្យជាមួយនឹងសម្ដេចសម្ដេចអ្នកសម្ដេចព្រះពុទ្ធជ័យមនីសម្ដេចបានរៀបចំចាត់ចែងកិច្ចកម្មវិធីបុណ្យដ៏ឱឡារិកកក្រឹកកក្រែងជាមួយនឹងសម្ដេចព្រះមង្គលកម្មវិធីបុណ្យនេះគឺឆ្លងព្រះវិហារនិងសមិទ្ធផលនានាដែលស្ថិតនៅក្នុងវត្តបទុមបតីរាជវរារាមសង្កាត់ចតុមុខខណ្ឌដូនពេញរាជធានីភ្នំពេញ
សូមថ្វាយព្រះពរចម្រើនពរដល់ឯកឧត្តមលោកជំទាវលោកស្រីលោកយាយលោកតាលោកអាចារ្យដូនជីនារីបរោះប្រុសស្រីទាំងអស់ដែលបានអញ្ជើញមកចូលរួមក្នុងកម្មវិធីបុណ្យនេះអំបញ្ញមិញបានឮអំពីប្រវត្តិនៃការកសាងការជួសជុលព្រះវិហារវត្តបទុមវតីនេះហើយទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពក៏សូមបញ្ជាក់បន្ថែមបន្តិចថាសទ្ធាជ្រះថ្លាដ៏ខ្ពង់ខ្ពស់របស់សម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមេត្តាជាតិខ្មែរទ្រង់បានប្រោសព្រះរាជប្រទានទ្រព្យចំនួន$20,000ក្នុងការជួសជុលព្រះវិហារហើយក៏មានសប្បុរសជនដែលធ្លាប់តែបានជួយធ្វើបុណ្យទាននិងកសាងជាមួយសម្ដេចបានចូលរួមធ្វើសមិទ្ធផលនេះបន្តទៀតមានសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនលោកជំទាវអគ្គមហាឧបាសិកាខៀវស៊ីណាជាចន្ទោឯកឧត្តមបណ្ឌិតសៀងប៊ុនលៀងនិងលោកជំទាវអគ្គមហាឧបាសិកាសទ្ធាភិរៈសេរីចរិយាហ៊ុនប៊ុនធឿននិងអគ្គមហាឧបាសិកាករណាសេរីវឌ្ឍនីលុយកន្ធីព្រមទាំងកូនចៅអគ្គមហាឧបាសិកាពុទ្ធសាសនុបឋមប៉ាងសុខានិងក្រុមគ្រួសារឯកឧត្តមកែបជុតិមានិងលោកជំទាវជុំសមីនព្រមទាំងកូនចៅហើយក្រុមវេនបិណ្ឌសម្រាប់វត្តបទុមវតីទាំង14វេនក៏បានជួយចូលរួមលើសពីនោះទៀតក៏មានឯកឧត្តមលោកជំទាវលោកស្រីជាច្រើនរូបទៀតបានរួមគ្នាកសាងសមិទ្ធិដែលកើតឡើងនៅក្នុងវត្តបទុមវតីនេះឲ្យរួចរាល់ជាស្ថាពរដើម្បីប្រសង់ប្រើប្រាស់បានពុទ្ធបរិស័ទទាំងឡាយវត្តបទុមវតីនេះគឺជាវត្តមួយដែលបានជួយដល់ព្រះពុទ្ធសាសនាយ៉ាងច្រើនតាំងតែពីសម័យបុរាណមកប្រវត្តិធម៌សូត្រតាំងពីមាឃបូជាវិសាខបូជាអីជាដើមក៏ចេញពីវត្តបទុមវតីអ្នកប្រាជ្ញអ្នកចេះជាច្រើនទៅជួយកិច្ចការងារក្នុងសង្គមក្នុងប្រទេសជាតិក៏ចេញពីវត្តបទុមវតីយ៉ាងច្រើនយ៉ាងហោចណាស់ក្នុងមួយឆ្នាំគឺព្រះសង្ឃព្រមទាំងសិស្សនិស្សិតក្រីក្រមកពីតាមបណ្ដាខេត្តស្នាក់នៅទីនេះ5ទៅ600អ្នកនិស្សិតព្រះសង្ឃ4ទៅ500អង្គក្នុងមួយឆ្នាំនេះជាការជួយសម្រាលទុក្ខដល់ពុទ្ធបរិស័ទផងប្រជាជនផងជួយដល់ប្រទេសជាតិជួយលើកតម្កើងវិស័យអប់រំទោះបីក្នុងវត្តនេះមានការសិក្សាគោរពបប្រតិបត្តិហើយក៏អាចឲ្យស្នាក់នៅដើម្បីសិក្សារៀនសូត្របានដែរទៅទីសាលាដទៃដែរឈ្មោះថាមានគុណបំណាច់ជាមួយនឹងជាតិជាមួយនឹងសាសនាវត្តបទុមវតីមានកុដិមានសាលាមានព្រះវិហារយ៉ាងច្រើនសុទ្ធសឹងតែជាសមិទ្ធផលដែលកសាងតាំងតែពីសម័យដើមយើងបានដឹងទាំងអស់គ្នាថានៅក្នុងសម័យ3ឆ្នាំ8ខែ20ថ្ងៃវត្តបទុមវតីគ្មានប្រសង់ទេក៏ដូចជាវត្តទូទៅពេញព្រះរាជាណាចក្រកម្ពុជាមិនមានប្រសង់មិនមានការគោរពបប្រតិបត្តិមិនមានការសិក្សារៀនបាលីអីទេម្ល៉េះហើយការបំផ្លិចបំផ្លាញហេដ្ឋារចនាសម្ព័ន្ធរបស់សាសនាដូចជាការវាយកុដិវាយព្រះវិហារយកទៅទប់ទំនប់ផ្សឹកព្រះសង្ឃហើយក៏ហិនហោចបាត់បង់អស់យ៉ាងច្រើនខ្ទេចខ្ទីអស់ធ្លាក់ដល់កម្រិត0គម្ពីរដីកាអីក្រោយពីប្រទេសកម្ពុជាទទួលបានឯករាជ្យឡើងវិញប្រមុខដឹកនាំនៃព្រះរាជាណាចក្រកម្ពុជាក៏បង្កើតឲ្យមានព្រះពុទ្ធសាសនាឡើងមកវិញដើម្បីបម្រើនៅជំនឿទឹកចិត្តរបស់ប្រជាជនធ្លាប់មានផ្នត់គំនិតជឿទៅលើសាសនាហើយយើងបានកំណត់ក្នុងរដ្ឋធម្មនុញ្ញថាព្រះពុទ្ធសាសនានេះជាសាសនារបស់រដ្ឋក៏បង្កើតឲ្យមានជំនឿសាសនានេះឡើងវិញហើយក៏បង្កើតឲ្យមានវត្តចរាចរណ៍គឺប្រព្រឹត្តជាប្រកដីឡើងវិញវត្តបទុមវតី
ត្រូវបានប្រមុខដឹកនាំយាងសម្ដេចមកគង់នៅទីនេះដើម្បីបន្តនៅសាសនាថែរក្សានៅឱវាទពុទ្ធជាបន្តមកទៀតចាប់ពីពេលនោះមកគឺថាមានព្រះសង្ឃមាននិស្សិតចូលមកស្នាក់នៅរៀនសូត្រជាហូរហែគឺមានប្រវត្តិសិក្សារៀនសូត្របាលីអីច្រើនណាស់រហូតមកដល់សម័យក្រោយយើងនេះយើងឃើញថាសំណង់ទាំងនោះសិតសឹងតែជាសំណង់ពីដើមម្លោះហើយឆ្លងកាត់សង្គ្រាមផងពេលវេលាផងធ្វើឲ្យមានការបាក់បែកពុកផុយទៅវិញមិនអាចទប់ទល់ទ្រាំទ្របំពេញតម្រូវការនៃការស្នាក់នៅរបស់ព្រះសង្ឃនិស្សិតបានឡើយហេតុនេះហើយបានជាព្រះតីរបស់សម្ដេចព្រះពុទ្ធជ័យមនីបណ្ឌិតខឹមសនព្រមទាំងសម្ដេចហ៊ូឈីនីតលោកក្រោយពីបានសិក្សារៀនសូត្រព្រះពុទ្ធសាសនាបំពេញតួនាទីជាកុលបុត្រថែរក្សាមរតកសាសនានេះឲ្យថិតថេរបន្តទៅទៀតលោកលះបង់សេចក្តីសុខផ្ទាល់ខ្លួនដើម្បីមកដឹកនាំសាសនាទីនេះលោកបានដឹកនាំកសាងជួសជុលជាច្រើនឆ្នាំមកហើយរហូតមកដល់ពេលនេះមានការជួសជុលព្រះវិហារនិងកុដិសាលាដើម្បីបំពេញតម្រូវការដល់ព្រះសង្ឃនិស្សិតហើយក៏មានគម្រោងបន្តទៅមុខទៀតថាបើសិនជាលោកមានប្រជញ្ញនៅក្នុងជីវិតរបស់លោកនឹងធ្វើបន្តទៀតរហូតតតែអស់ពីលោកទៅបានទុកអ្នកក្រោយធ្វើបន្តចុះនេះគឺជាបន្ទាត់មាសសម្ដីមាសរបស់ថ្នាក់ដឹកនាំផ្នែកខាងព្រះសង្ឃដែលយើងកម្រនឹងបានលឺណាស់ដែលលោកខំលះបង់សេចក្តីសុខផ្ទាល់ខ្លួនចេញចាកគ្រួសារហើយយកការនឿយហត់យកកម្លាំងព្រះកាយព្រះតីមកបម្រើដល់ពុទ្ធសាសនាពិតដែលធ្វើឲ្យសទ្ធាជ្រះថ្លារបស់សម្ដេចទ្រង់ឯកឧត្តមលោកជំទាវផលផុសដោះឡើងកើតចេញតាមបំពេញបុណ្យជាមួយលោករហូតមកដល់ពេលនេះសម្ដេចក៏បានដឹកនាំធ្វើកម្មវិធីឆ្លងទោះបីរយៈពេលខ្លីប៉ុន្តែញោមញាតិពុទ្ធបរិស័ទបំពេញសទ្ធាជ្រះថ្លាចូលរួមទូលព្រះបង្គំខ្ញុំព្រះករុណាឆ្លើយតបទៅនឹងសំណើសំណូមពរនៃចិត្តជ្រះថ្លារបស់ពុទ្ធបរិស័ទក៏សូមរតនានៅព្រះធម៌បំពេញចេតនារបស់ញោមញាតិឲ្យកាន់តែរីករាយឡើងពុទ្ធបរិស័ទទាំងឡាយនៅក្នុងព្រះពុទ្ធសាសនាយើងនេះលោកសម្ដែងអំពីមនុស្សដែលកើតឡើងមានឋានៈបុណ្យស័ក្តិខុសគ្នាតើជាអាចកំបាំងអីបានកើតមកអ្នកខ្លះមានអ្នកខ្លះក្រអ្នកខ្លះល្ងងអ្នកខ្លះចេះអ្នកខ្លះប្រាជ្ញអ្នកខ្លះបណ្ឌិតអ្នកខ្លះមានរូបរាងកាយល្អអ្នកខ្លះក៏រងទុក្ខលំបាកវេទនាសុភមៈមាននុបកោនតោតយព្រាមធ្លាប់បានយកសំណួរនេះទៅសួរដល់ព្រះអង្គបានបញ្ជាក់ថាកម្មសកាមានវៈកម្មទាយាទាកម្មយោនីកម្មពន្ធុកម្មបដិសារណាយ៉ាងកម្មងសតេវិភច្ចតិយតិទាំងហិណបណៃតតាយៈមនាលសុភមៈមាននុបកម្មល្អនិងកម្មអាក្រក់ជាអ្នកចាត់ចែងសត្វដែលកើតឡើងមកនេះថ្លៃថ្នូរឬខ្ពស់ទាបល្ងងឬចេះស្អាតល្អអាក្រក់មានបញ្ញាឬអត់បញ្ញារោគតិចរោគច្រើនគឺកម្មមានកម្មជាមរតកមានកម្មជាផៅពងមានកម្មជាទីរលឹកមានកម្មជាកំណើតតាំងតែពីសម័យកាលដើមឡើយមកយើងបានកសាងកម្មណាកម្មនោះអ្នកចាត់ចែងអញ្ចឹងហើយបានជាមនុស្សដែលកើតឡើងមានយុះមានស័ក្តិមានតំណែងគឺកម្មចាស់ដែលយើងបានធ្វើអ្នកមកចាត់ចែងកម្មចាស់នោះគឺបុណ្យដែលយើងធ្វើពីអតីតមកសេចក្តីនេះក៏ជាការភ្លឺស្វាងមួយសម្រាប់អ្នកឆ្ងល់មនុស្សទាំងអស់គ្នាកើតមកចង់សុខចង់ចម្រើនហេតុអីបានជាវាមានសភាពលក្ខណៈជីវិតរស់នៅខុសៗគ្នាយើងយល់បានថាមកពីបុណ្យហើយនឹងបាបឬក៏កម្មចាស់ដែលយើងបានធ្វើមកហើយមនុស្សដែលធ្លាប់ធ្វើបាបក៏ដោយបើនឹកឃើញអំពើបុណ្យហើយកែប្រែចេញមករកបុណ្យមនុស្សនោះឯងចេញពីទីងងឹតមកកាន់ទីភ្លឺល្អណាស់ពេលមួយចម្ងល់នេះកើតឡើងដល់ព្រះអានន្ទលោកបានឆ្ងល់អំពីអពតកសេដ្ឋីហើយនឹងឆ្ងល់អំពីចិត្តកហបតីចិត្តកហបតីចូលមកកាន់សំណាក់ព្រះអង្គអស់មួយខែដាក់អីវ៉ាន់500អទេសថ្វាយព្រះអង្គអស់នៅស្ដាប់ធម៌ព្រះអង្គរយៈពេលមួយខែ
ហើយក៏លាត្រឡប់ទៅវិញអ្នកស្រុកអ្នកភូមិគេដាក់គ្រឿងសក្ការៈបូជាមានតាំងពីថ្នោតដូងខ្នោឬក៏ផ្លែឈើផ្លែព្រៃយ៉ាងច្រើនពេញ500អតិសក៏បរត្រឡប់ទៅវិញព្រះអានន្ទទទួលសួរព្រះអង្គថាបបិទ្ធព្រះអង្គដ៏ចម្រើនចិត្តកហបតីជាអ្នកមានស្ដុកស្ដំហើយគាត់បានចូលមកថ្វាយអង្គមព្រះអង្គបូជាថ្វាយនៅគ្រឿងសក្ការៈ500អតិសអស់ហើយនៅស្ដាប់ធម៌មួយខែឥឡូវគាត់ត្រឡប់ទៅវិញអ្នកស្រុកគេដាក់បូជាគាត់យ៉ាងកក្រឹកកក្រៀងអញ្ចឹងខ្ញុំព្រះអង្គឆ្ងល់ថានេះគាត់មកកាន់សំណាក់ព្រះអង្គគេបូជាអញ្ចឹងចុះបើគាត់ទៅកាន់ទីដតីមានគេបូជាអញ្ចឹងដែរទេព្រះអង្គក៏បានសម្ដែងបំភ្លឺប្រាប់ថាអនន្តកុំឆ្ងល់នេះជាអានិសង្សអ្នកមានសទ្ធាអ្នកមានសិលពីអតីតមកទេចិត្តកហបតីនេះមិនថាតែមកកាន់សំណាក់តថាគតទេទោះបីគាត់អញ្ជើញទៅទីណាប្រទេសណាស្រុកណាក៏តែងតែគេឲ្យយសស័ក្តិគេឲ្យតំណែងគឺគេគោរពគេបូជាគេឲ្យទ្រព្យសម្បត្តិយសស័ក្តិតំណែងរបស់គាត់រងចាំគាត់គ្រប់ទិសទីកន្លែងគាត់ទៅនៅទីណាមានដីមានផ្ទះមានទ្រព្យសម្បត្តិនៅទីនោះមានយសស័ក្តិតំណែងនៅទីនោះមានគេស្រឡាញ់គេចូលចិត្តគេបូជានៅទីនោះព្រោះគាត់ធ្លាប់បានបូជាគេពីមុនមកបូជាកោលភតេបូជាងអ្នកណាបូជាគេនឹងបូជានៅនោះវិញបូជាចបូជនីយានំអេតមំកលមុតតមំបូជាដល់បុគ្គលដែលគួរបូជាត្រឹមត្រូវកើតមង្គលដល់ជីវិតរបស់ខ្លួនអនន្តហើយកាលពីអតីតមកគាត់ធ្លាប់បូជាដល់ពុទ្ធពធប្រសង្ឃពុទ្ធបូជាមហាដេជោបូជាពុទ្ធនាំឲ្យមានដេជះគឺកើតឡើងមានយសស័ក្តិតំណែងធម្មបូជាមហាបញ្ញោបូជាបថងបូជាពធនាំឲ្យមានបញ្ញាកើតឡើងជាអ្នកប្រាជ្ញរាជបណ្ឌិតជាអ្នកចេះដឹងសង្ឃបូជាមហាធនណាំងបូជាដល់ប្រសង្ឃកើតឡើងសបោទ្រព្យសម្បត្តិមាសពេជ្រលុយកប្រកាសផ្ទះសបែងកលែងឋានដីធ្លីនេះគឺជាការបូជាប្រសង្ឃគាត់បានបូជាទាំង3នេះរួចហើយដូច្នេះបានជាគាត់ទៅទីណាតែងតែមានគេបូជាជានិច្ចអញ្ចឹងពីអតីតមកគាត់ឃើញប្រសង្ឃលោកខ្វះខាតអត្តខាតខ្វះស្បង់ស្បៃត្រៃជាពរខ្វះចង្ហាន់ខ្វះទីជំរកសេនាសនៈគាត់ក៏គោរពបូជាជ្រះថ្លាកសាងប្រគេនលោកប្រគេនចង្ហាន់ប្រសង្ឃម្ល៉េះហើយពេលគាត់អស់អាយុទៅកើតក្នុងឋានសួគ៌គ្រឿងសក្ការៈជាទឹកធ្លាក់ដល់គាត់ឥឡូវគាត់ចុះត្រឡប់មកកើតជាមនុស្សនេះគាត់ទៅទីណាក៏គេបូជាគាត់អញ្ចឹងដែរព្រោះជាបុណ្យចាស់ដែលគាត់ធ្លាប់បូជាដល់ពុទ្ធពធប្រសង្ឃអ្នកមានសិលនិងជួយសង្គ្រោះដល់អ្នកកំសត់ទុរគតនិងចាស់ទុំជាដើមផងព្រះអង្គក៏បានសម្ដែងប្រាប់អានន្ទថាសទ្ធោសីលេនអ្នកសម្បណ្ណោយៈសោភុកៈសមបិតោយ៉ាងប្រទេសង្ភចតិតថតថេវបូជីតោអានិសង្ឃអ្នកមានសទ្ធានិងមានសិលនេះគប់រកប្រទេសណាស្រុកណាក៏គេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរដែរមានយសមានស័ក្តិមានតំណែងដែរអូអីចឹងតើបានជាមនុស្សកើតឡើងមកខុសគ្នានេះជាអានិសង្ឃអ្នកមានសទ្ធាហើយបានអាចមកធ្វើបុណ្យធ្វើទានកើតបានលោកថាអ្នកមានសទ្ធាគេចំណាំលក្ខណៈ3លក្ខណៈនៃអ្នកមានសទ្ធាដែលកើតបុណ្យកុសលនឹងមាន3មួយគេហៅថាធម្មង្សោតមិច្ចតិមនុស្សនឹងចូលចិត្តស្ដាប់ធម៌ណាឲ្យទៅលឺធម៌ព្យាយាមស្ដាប់មិនគិតថាលោកក្មេងលោកចាស់ជាងខ្លួនក្មេងជាងខ្លួនអត់ទេទឹកចិត្តគោរពស្វែងរកធម៌ទី2សីលវតੰទស្សនកម្មមកចូលចិត្តស្វែងរកសែបគប់ជាមួយអ្នកមានសិលសែបគប់ជាមួយអ្នកចេះដឹងអ្នកល្អអ្នកដឹកនាំធ្វើត្រូវដូចជាចូលមកសែបគប់ជាមួយសម្ដេចជាអង្គម្ចាស់ដែលលោកជាពហុសោតលោកជាបណ្ឌិតដឹកនាំផ្លូវត្រូវម្ល៉េះហើយនេះជាលក្ខណៈនៃអ្នកមានសទ្ធារាប់អានសែបគប់ត្រូវឯទី3លោកហៅថាមច្ឆេរៈមលាំងចូលចិត្តលះបង់បរិច្ចាគធ្វើបុណ្យទានឲ្យតែគេប្រាប់ឲ្យតែគេអញ្ជើញជាពិសេសញោមញាតឯកឧត្តមលោកជំទាវខ្លះពេលសម្ដេចជំរាបប្រាប់បុណ្យត្រេកអរណាស់ព្រោះញោមញាតអាត្មាតូចតាចអញ្ចឹងដែរឲ្យតែជំរាបប្រាប់បុណ្យគាត់អរណាស់បានលោករាប់អានលោកប្រាប់បុណ្យឯងមិនដឹងទៅធ្វើបុណ្យនេះណាទេកំពុងតែស្វែងរកកន្លែងធ្វើបុណ្យវ័យកាន់តែចាស់ទៅហើយដល់ទៅពេលលោកប្រាប់បុណ្យអញ្ចឹងណញោមមើលឃើញដែរលក្ខណៈមនុស្សមានសទ្ធាអញ្ចឹង
បើដឹងគេប្រាប់បនឲ្យតែបានប្រាប់ទៅចូលបន្តិចបន្តួចស្ដួចស្ដើងហើយមកថ្ងៃនេះហើយស្អែករាប់បាត500អង្គទៀតនេះហើយជាលក្ខណៈនៃអ្នកមានសទ្ធាហើយបើមានសទ្ធាតែប៉ុណ្ណេះហើយអត់ភ័យទេទ្រព្យសម្បត្តិយើងរៀបចំទុកគ្រប់ទិសទីកន្លែងរួចអស់ហើយទៅណាក៏មិនអត់ក៏មិនខ្វះដែរអញ្ចឹងថ្ងៃនេះមកធ្វើបុណ្យដោយសារមានសទ្ធាហើយមួយទៀតបើយើងនិយាយអំពីលក្ខណៈទួនាទីទៅវិញសម្ដេចទ្រង់ឯកឧត្តមលោកជំទាវបំពេញទួនាទីល្អទាំងអស់គួរឲ្យយកគំរូតាមមួយបើនិយាយពីកូនវិញកូនល្អកាន់តាមទួនាទីជាកូនល្អដឹងគុណម៉ែឪចេះធ្វើបុណ្យសន្តានបើនិយាយពីមិត្តវិញជាមិត្តភក្តិល្អរាប់អានចំអ្នកល្អដឹកនាំធ្វើបុណ្យហើយបើនិយាយអំពីប្រជាជនវិញជាប្រជាពលរដ្ឋល្អចេះបរិច្ចាគទ្រព្យសម្បត្តិជួយដល់សង្គមជាតិបើនិយាយពីសាសនាវិញគឺជាពុទ្ធបរិស័ទដ៏ល្អដែលបីបាច់ថែរក្សាការពារសាសនាទាំងហែតាមសម្ដេចដឹកនាំធ្វើអំពើល្អជួយដល់សាសនាអញ្ចឹងនេះហើយជាគំរូដ៏ល្អសម្រាប់ប្រជាជនជំនាន់ក្រោយមនុស្សបែបនេះទេវតាតាមថែអាសាទេវតាតាមការពារព្រោះទុកនៅមានប្រយោជន៍ដល់ជាតិសាសនាអ្នកទាំងនេះទោះបីអស់អាយុទៅអំពីលោកនេះក៏នឹងបានកើតក្នុងទីខ្ពង់ខ្ពស់យស័កល្បីល្បាញហើយនឹងអស់អាយុទៅនៅសល់ស្នាដៃទុកជាគំរូសម្រាប់មនុស្សជំនាន់ក្រោយព្រះអានន្ទក៏បានឆ្ងល់រឿងមួយទៀតថាព្រះអង្គខ្ញុំព្រះអង្គឆ្ងល់ពីអពតកសេដ្ឋីជាសេដ្ឋីអត់មានកូនទេហើយមានទ្រព្យសម្បត្តិច្រើនរិះធម្មមិនហ៊ានចាយវាយមិនហ៊ានបរិភោគពាក់ស្បែកជើងចាស់បាំងស្លឹកត្នោតចាស់ខោអាវចាស់ហូបបាយចុងក៏រក្សាទ្រព្យទុកបានច្រើនណាស់អានន្ទហើយណែព្រះអង្គហើយឥឡូវហ្នឹងស្រាប់តែគាត់ស្លាប់បាត់ទៅទ្រព្យសម្បត្តិគាត់អត់បានចាយផងឥឡូវគេយកអស់ហើយទ្រព្យសម្បត្តិគាត់នៅសល់ច្រើនគេយកចូលជាសម្បត្តិរបស់រដ្ឋជាកណ្ដាប់ដៃរដ្ឋអស់ហើយគាត់ស្លាប់ទៅវិញទៅទេចោលទ្រព្យសម្បត្តិខ្ញុំព្រះអង្គឆ្ងល់ថាហេតុអីបានជាគាត់កើតជាសេដ្ឋីបើគាត់ក្រយ៉ាងណែបើគាត់កំណាញ់យ៉ាងហ្នឹងហើយចុះបើគាត់កើតជាសេដ្ឋីមានទ្រព្យសម្បត្តិហើយហេតុអីក៏អាយុខ្លីអត់បានចាយទ្រព្យព្រះអង្គឆ្ងល់តែហ្នឹងបានព្រះអង្គសម្ដែងបំភ្លឺប្រាប់ថាអានន្ទអពតកសេដ្ឋីហ្នឹងពីមុនមកជ្រះថ្លាចេះធ្វើបុណ្យសន្តានចេះគោរពព្រះសង្ឃដាក់បាតព្រះសង្ឃប៉ុន្តែសម័យក្រោយមកទៀតលែងជ្រះថ្លាវិញលែងជ្រះថ្លាត្រង់ថាឲ្យគេយកបាយទៅដាក់បាតដល់បច្ចេកពុទ្ធពនាមសខៈរសិក្ខីព្រមទាំងព្រះសង្ឃគ្រប់អង្គលោកឆាន់ហើយដាក់ញយធ្វើបុណ្យញយហើយដល់ពេលក្រោយទៀតគាត់បែកគំនិតគាត់ថាដូចគ្មានប្រយោជន៍អីទេយកចង្ហាន់ទៅប្រគេនព្រះសង្ឃលោកមិនដែលមកជួយធ្វើការអញផងលោកអត់ដែលមកជួយដកស្ទូងធ្វើការឲ្យអញផងណែបើយកចង្ហាន់នឹងមកឲ្យកម្មករអញស៊ីមានកម្លាំងធ្វើការឲ្យអញអានឹងបានបុណ្យគាត់លែងមានសទ្ធាជាមួយលោកគាត់ថាគ្មានប្រយោជន៍ប្រគេនលោកមិនដែលជួយអញផងក៏អសទ្ធាត្រឹមប៉ុណ្ណឹងមកបានព្រះអង្គសម្ដែងថាអានន្ទហើយកាលដែលគាត់យកចង្ហាន់ទៅដាក់បាតព្រះសង្ឃទំនុកបំរុងនោះធ្វើឲ្យគាត់មានទ្រព្យសម្បត្តិកើតជាសេដ្ឋីប៉ុន្តែសម័យក្រោយមកទៀតគាត់ស្ដាយក្រោយអានឹងគេហៅថាកពុបបុណ្យបានជាគាត់កើតមកមានទ្រព្យសម្បត្តិហើយអត់បានចាយទ្រព្យនឹងទេត្រូវតែស្លាប់ចោលទៅវិញដូចជាអ្នកខ្លះបានធ្វើផ្ទះធំហើយក៏ស្លាប់ចោលទិញឡានថ្មីហើយក៏ស្លាប់ចោលទិញម៉ូតូថ្មីហើយក៏ស្លាប់ចោលអត់បានប្រើរបស់នោះគេថាមកពីធ្វើបុណ្យខ្វះអង្គទី3គេថាធ្វើបុណ្យក៏មានអង្គ3បានបុណ្យនឹងពេញបើខ្វះអង្គទី3អត់ពេញទេហើយចុះអង្គទី3នឹងស្អីគេអង្គទី3គឺឯកឧត្តមលោកជំទាវមកធ្វើបុណ្យឆ្លងនឹងហើយអង្គទី3អង្គទី1បពេវទានាសុមនោហោតិអ្នកធ្វើបុណ្យត្រេកអរជ្រះថ្លាមុនពេលឲ្យគេហៅពុព្វចេតនាគ្រាន់តែលឺបុណ្យជ្រះថ្លាម្សាបានបុណ្យម្សាទី2តាក់ទាំងចិត្តតាំងប្រសាទេតិលឺថាគេធ្វើបុណ្យលឺថាគេកំពុងតែធ្វើគេកំពុងតែជូនគ្រោះខ្សាច់ស៊ីម៉ុងបេតុងក្រូអាស្ពេត្រូអាតូអាផ្សារដែកស្មិតបិទខ្លោងទ្វារជួសជុលពហិលៀបថ្នាំពណ៌ត្រេកអរទៀតបានបុណ្យណាកំពុងធ្វើនឹងម្សាដល់តអង្គទី3តត្វាអដ្ឋមនោហោតិធ្វើរួចហើយកសាងរួចហើយ
bà đài thay đài lối anh nâng cặp bột thế bởi chồng tia vô lối với nhà nâng cặp bột bòn với chẳng ọt tia vô lối với ọt đài tích trade o hỏi bát hơi trade o nè hỏi ơi bởi hiền sạch khổng thuyết sạch nọ trade o trong khói kia hơi tha ạ bà chê tà naอติปีเกี่ยหาธามุนชนะเจตนาบำเพ็ญเจตนาตั้งใบยาจองคราวนั้นบานจะยืงมาทวีบอลฉลองนั้นคือยืงบำเพ็ญเจตนานั้นเอาดอลพร้อมกับเอายืงสดายคราวน้อมกับปุบบอลยังยืงมาประแทนบอลประพุทธเจียมจ่าพระองค์ตรงตรัสสำแดงถาปญญัญเจโปเรสาวกะยิระเทนังตำหิชันเตียงกะยิระทะสกเขาปญญสะโอจิยาวบ้านนากอสร้างสันสมบนหายยังเจตนาเจียทลาตรูดแทมตามบนเด็กลุนทวนุหอยคมทวประแทมติดบนนึ่งจูยืงเอารัวเนื้อบานประกอบโดยสิกได้ซกประต่อติดเมียนในธรรมเมียนในธามนุรัวเนื้อตั้งปิดดาวมาตุลละโดยสาหบบายใบยืงสำหรับจัดท่าอันแรงหบบายเป็นไงเนี่ยตื้อประหยัดแรงรัวให้เบอร์สะอาดตั้งปิดดาวมาตัวไงเนี่ยโดยสร้างงูตึกประหยัดโดยจัดท่าอันแรงงูตึกหอยประหยัดแรงสะอาดอย่างนั้นมันรู้ตั้งปีมุนมาฉลองกัดสังครีมจะนอนชรานะตั้งปีสมัยใบชนำผมใบแค่มาเพยทั้งไงสันตโรคจมูกโควิดไอเกสลับร้อนไอเจตนารู้มาตัวไงเนี่ยโดยสามเมียนบอลจากปีมุนมาให้จังประหยัดโดยจัดท่าอันแรงทวบอลเตี้ยให้อันทวจะแอดให้ประหยัดออกบอลได้บาโดยชนะหายบานลูกทับบ่าวเชียทลาทวบอลรัวโดยสาบอลปีมุนมาหายคอมทวประแทมเตยติดบอลนั่งช่วยยึงอ่อยรัวประตอติดในขนมสิกระไดซอกสิกระไดจิมราเอินน่ะเธอโมหะเวรกติเทียมจารังเนี่ยนาประพฤติท่อปฏิบัติตามท่อนั่งเตยสันทัดขนมครัวขบานนะน้องทอนั่งเตยถวยจิปติบบ่มพลือพลายนะน้องกัดไอ้ก็กัดเตยรอแต่ตัวเตี้ยนก็บานรอแต่ไอ้แต่เนี่ยแต่น้องไอ้ก็เตยปีพรุ่มเมียนทอจิมัดแพะเมียนทอจิปติบจำช่วยดักนอมยืงอ่อยเตยจังนาประพฤติทอเตยนะทอช่วยตำรองนะยังนะให้เบอร์อัดเมียนประพฤติทอติทออัดเตยช่วยตำรองเตแถมโมโสจินนาวโสขมาวหาติเนี่ยนาประพฤติตามทอสดับทอหนึ่งนอมหนึ่งนุ่งเอาชีวิตรู้ในประกอบโดยสิกระไดซอกหนึ่งจุกใจกรุบเพียรกัดจังบานยังเคยฉบับท่าอในนาเมียนทอหนึ่งคล้วนถือไอ้ก็โชคใจได้ในหายคือการมาถือบอลฉลองนั้นมาประทายบอลมาปุ่มเป็นเจตนาตั้งใบให้ฉลองลงบ้านโดยสามเมียนเสถียมาถือบอลนี้ลูกท่าเสถียตะระเตเอาแข้งฉลองลงตั้งออกบ้านโดยสาเสถียเมียนเสถียมาถือบอลสมัยพุทธกาลเมียนเกสัวปองจรานะปะอันสัวทับปองเตียนไอ้บานยูจิงเกเตียนไอ้บานพอลยูจิงเกบานบอนเวนจิงเกปองฉลาวท้าเสนาสนะเตียนบานยูจิงเกบานเวนจิงเกปีปลัวทเวกดทเวสลาทเวปะเฮียปะเกนโลกแมนมาไงเขาเตบานบอนรอละไงเตปดาโซเตท่าจ้าบอนไอ้บานตั้งยุบบานตั้งทั้งไงปองสำแดงท่าเนี่ยก่อสร้างเสนาสนะเตียนหนึ่งก่อสร้างตีอุปไซเตปดาสัวท่าบนไอ้ดัลเอาตบมุกชมุท่าเอาครุบมุกปองทายโยตเตียเตอุปสยังนากอสร้างตีสนาสนะชมุท่าเอาครุบมุกโปรเกหอบใบขนมนังเกสดับทอขนมนังเกปฏิบัติทอขนมนังเกจิโรกำดาวทั้งไงไอ้ขนมนังบ้านลูกท่านเนี่ยกอสร้างเพียระเมงกอสร้างเครื่องกาเปียตั้งดอบกาเปียมปีมรกกาเปียมปีชอลกาเปียปีมุกาเปียปีสรังกาเปียปีเพลียงทมเพลียงโตเรื่องเงียมรกาสักกาไอ้มันละหอยเนี่ยกอสร้างไปเฮียการเจียดนาน้ำเมียนเครื่องกาเปียตั้งดอบองกระเรียตั้งเพลยคราวตั้งเพลยขนมเตยนาก็สกสวัสดิ์เพียบปลุกบนในยืงทวนั้นวิจิงเจียงจำช่วยกาเปียยืงในโยมนาเนี่ยทวคลองทวีเนี่ยนาชีสตรีหนึ่งยืงสอบยืงนะตีบ่มพอตสอลโจลคลองคลองทวียืงอะไรจังหายหักโดยจิตจ่อโจลจิมวยยืงจันยืงตรองตะนังหายเนี่ยก็สร้างคลองทวีจุจุลคลองทวีโดยหายเกปรับเกทันแน่เพลย์นี่จีเพลย์เตยทานซัวเพลย์นี่จีเพลย์บอนเมาไอ้ในเมาจังโดยมาจ้านั่งมาโชว์หายเกเอาดาวตามเปรีย
អ្នកជួសជុលរបងកសាងរបងក៏ជានិមិត្តរូបកសាងគ្រឿងការពារទ្រព្យសម្បត្តិរបស់ខ្លួនកុំឲ្យមានចោរខ្មាំងក្មួយអ្នកណាមួយមកលួចមកបំផ្លិចបំផ្លាញយើងបានទៅណាក៏សុខសុវត្ថិភាពដោយសារបុណ្យរបស់យើងនឹងវាទៅជួយការពារណោអាចបាននៅប្រអិនសួរទៅពុទ្ធថាបបិទ្ធព្រះអង្គដោយចម្រើនបុណ្យរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់បុគ្គលពួកណាបុគ្គលពួកណាដែលបរិបូរដោយធម៌ប្រកបដោយសិលនឹងទៅកើតក្នុងឋានសួគ៌នោះព្រះអង្គថាអារាមរូបាវណៈរូបាយេជនីសេតុការកាបបញ្ចឧតបានញ្ចយេរតន្តិឧបស្សយ៉ាងទេសង្ឃទិវចរិតតោចសទាបញ្ញបវត្តតេធម្មថាសីលសម្បណ្ណោតេជនីសក្កគិមីណូវែងដឹងថាម៉េចទេថាបុណ្យរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់បុគ្គលពួកនេះមួយអ្នកដាំដើមឈើអារាមរូបាអ្នកដាំសួនច្បារអ្នកដាំដក់សួនច្បារធ្វើសួនឲ្យមានផ្លូវមានរបងមានបលុបឈើមានផ្កាមានភ្ញីចូលមកអានឹងបានបុណ្យទាំងយប់ទាំងថ្ងៃសម្ដេចលោកសពតិរៀបចំទីកន្លែងដឹកនាំញោមញាតិធ្វើសួនច្បារនៅក្នុងវត្តពីវណ្ណៈរូបាគឺអ្នកដាំដើមឈើថែរក្សាដើមឈើសម្ដេចដឹកនាំកូនចៅដាំដើមឈើបានរាប់ពាន់ដើមឆ្លងមកដល់អាត្មាក៏ដើរដាំគេដែរថ្ងៃមុនទៅរហូតលងវែងអីចឹងដែររៀនតាមសម្ដេចដឹកនាំគ្នាដាំដើមឈើបានបុណ្យទាំងយប់ទាំងថ្ងៃហើយមួយទៀតអ្នកជីកស្រះជីកដូងធ្វើអាងធ្វើពីងធ្វើបាក់សាំងទឹកសម្រាប់គេងូតផឹកប្រើប្រាស់បានបុណ្យទាំងយប់ថ្ងៃអ្នកកសាងថ្នល់ស្ពានសាលារៀនមន្ទីរពេទ្យបានបុណ្យទាំងយប់ទាំងថ្ងៃអ្នកកសាងទីសំណាក់ផាកអាស្រ័យកុដិសាលាព្រះវិហារបានបុណ្យទាំងយប់ទាំងថ្ងៃអ្នកនេះឯងគេប្រើបុណ្យរបស់យើងបានបុណ្យទាំងយប់ទាំងថ្ងៃគេប្រើយប់បានយប់គេប្រើថ្ងៃបានថ្ងៃស្លាប់ទៅកើតក្នុងឋានសួគ៌បានវិមានទឹកដល់ឲ្យចុះពីឋានសួគ៌មកវិញមកកើតជាមនុស្សបានផ្ទះធំទំនំខ្ពស់បរិបូរដោយយុះបរិបូរដោយសម្បត្តិទ្រព្យសម្បត្តិណោញោមមើលឃើញដែរទៅចំណែនគេអាម៉េចបើបុណ្យរបស់គេកសាងពីមុនមកចឹងហើយបានគេមានផ្ទះធំគេមានវិឡាធំទំនំខ្ពស់ហើយដល់តែយើងអត់មានធ្វើអីសោះដើរតែចំណែនគេយូររត់តែអីនៅអត់ចង់បានផងនេះហើយគេហៅថាបុណ្យវាចាត់ចែងអញ្ចឹងចឹងហើយបានជាអ្នកកសាងព្រះវិហារនេះបានបុណ្យបានអានិសង្សនឹកឃើញពីសម័យពុទ្ធកាលមានបជនមានប្រធេរៈមួយអង្គមានបជន160ឆ្នាំគេហៅថាពាកុលថែលោកកើតក្នុងតកូលសេដ្ឋីខាងនេះគេធ្វើពិធីយកទៅស្រោចទឹកទលេដល់ពេលជាលក់ក្នុងទឹកទៅមានអាត្រីនោះមកតបាក់វឹបពំទៅចូលអួនអ្នកត្រូវខាងនោះគេលើកឃើញទៅយកទៅលក់សេដ្ឋីអត់មានកូនឃើញត្រីហ្នឹងក៏ទិញទៅវះឲ្យគេវះពោះឃើញកូនខ្ចីនៅរស់គេក៏ចិញ្ចឹមរហូតពេញកំឡោះស្រឡាញ់ណាស់ដឹងតំណឹងដល់ឪពុកម្ដាយខាងនេះក៏ទៅទាយកកូនគេវិញគេមិនអោយគេចិញ្ចឹមតាំងពីតូចហើយសម័យនោះវាអត់មានវិទ្យុមញ៉េអីផ្សព្វផ្សាយម្ល៉េះហើយនៅត្រយមកខាងម្នាក់ក៏អត់ដឹងថាកូនខ្លួនឯងនៅក្នុងណាដល់ធំបានដឹងទៀមទាយកមកវិញគេមិនអោយប្តឹងតដល់ស្ដេចព្រះរាជាលោកកាត់សេចក្តីថាសេដ្ឋីទាំងពីរតកូលសុទ្ធតែមានទ្រព្យសម្បត្តិច្រើនហើយអត់មានកូនអញ្ចឹងឲ្យកូននឹងបានទ្រព្យសម្បត្តិទាំងពីរតកូលនឹងតែម្ដង4ខែនៅខាងនេះ4ខែនៅខាងនោះហើយ4ខែនៅខាងនេះ4ខែនៅខាងនោះដល់ស្លាប់អស់ទៅទ្រព្យសម្បត្តិទាំងពីរតកូលធ្លាក់មកលើកូននឹងតែមួយកូននឹងរស់នៅលើគំនរទ្រព្យសម្បត្តិបានសេដ្ឋីពីរតកូលដូចជាស្ដេចអញ្ចឹងសម្បូរដោយទ្រព្យសម្បត្តិច្រើនប៉ុន្តែដោយសារសេចក្តីជ្រះថ្លាត្រេកអរនឹងពុទ្ធសាសនាព្រះអង្គផ្សាយចូលទៅដល់ក៏ទៅបួសលាទៅបួសទៅនៅក្នុងព្រៃញោមហើយតាំងពីនៅក្នុងព្រៃទៅ60ឆ្នាំនៅក្នុងព្រៃនោះទៀតអត់ដែលមានជំងឺអត់ដែលស្គាល់ឈឺវិលមុខឈឺក្បាលអីទេជាប្រធេរៈមួយអង្គដែលមានបជនចាស់ជាងគេ160ឆ្នាំហើយជាអេតតកៈមិនដែលមានជំងឺមិនដែលមានរោគអីសោះបានគេសារបានសួររមើលតើពីមុនមកធ្វើបន់អីបានរកឃើញថាអ្នកនេះពីមុនមកជួសជុលពហិយតាដើរធ្វើតែពហិយឲ្យតែវត្តណាមានការបាក់បែកមានការអីត្រូវការទៅរៃលុយខ្លះយកឈ្នួលខ្លះជួយខ្លះកសាងឲ្យតែម្ដងស្រាប់តែមានវត្តមួយនោះដំបងមានរឿងវត្តមួយនោះវាអត់មានតបូលកត់ធ្វើឲ្យនៅខ្វះតបូលម្ដុំស្រាប់តែព្រះអរហន្តលោកឡើងទៅសឹងទៅទេវតាខ្លាចភ្លៀងទៅទឹកលោកចេះតែដេញទឹកភ្លៀងឲ្យទៅឲ្យឆ្ងាយឲ្យអស់អញ្ចឹងតំបន់នឹងអត់មានភ្លៀងគេចេះតែឆ្ងល់ហើយជុំមិនក៏កន្លែងដតីភ្លៀងកន្លែងនឹងមិនព្រមភ្លៀងល្បីចុះល្បីឡើងឆ្ងល់ចុះឆ្ងល់ឡើងទៅសួរដល់ព្រះមិនក៏កន្លែងស្រុកនឹងមិនព្រមភ្លៀងព្រះអង្គ
បានគេឲ្យមើលតបូលកត់1គីឡូនៅធ្លាយដល់រមើលឃើញតបូលកត់ប្រក់មិនចិត្តព្រះរហន្តលោកមកសឹងអូអញ្ចឹងទេវតាមិនឲ្យភ្លៀងទេខ្លាចទៅទឹកលោកតលបិទឲ្យចិត្តផងបានប្រជាជនមកជួសជុលតបូលកត់នឹងចិត្តបានមេឃភ្លៀងអញ្ចឹងបានឯកសារពងសាវតាវត្តពហិនតឹមថាវត្តជាសាស្រុកបើសិនជាស្រុកវាកើតបាតុភិបមិនស្រួលមកមើលវត្តផងប្រយ័ត្នមានប្រភ្នូលមិនល្អលើកជាវាលើកសាស្រុកដែរបើវត្តធ្លុះធ្លាយមេឃក៏អត់សូវភ្លៀងដែរណាញោមណាអញ្ចឹងបានគេទៅជួសជុលឲ្យចិត្តស្រាប់តែមានវត្តមួយទៀតពហិធ្លុះធ្លាយពហិបាក់បែកចិត្តដែរអត់មានពីណាជួសជុលសោះជាងមកក្រុមនោះមកដល់មកធ្លាប់តែស៊ីឈ្នួលគេជួសជុលគេឲ្យលុយឥឡូវមកធ្វើវត្តនេះមិនបាច់យកលុយទេតោះរៃគ្នាជួសជុលពហិនឹងឲ្យស្អាតឡើងវិញប្រគេនលោកតែម្ដងស្រាប់តែលោកក្នុងវត្តហ្នឹងមិនដឹងឆាន់អីទាស់ទេញោមអើយរៀកពេញទៅវត្តជាងពហិនោះចេះថ្នាំទៀតអញតែប៉ុណ្ណេះបានប៉ុនណាធ្វើថ្នាំប្រគេនលោកលោកឆាន់ហើយជាគ្រប់អង្គទៅវេអាពហិជួសជុលនឹងប្រគេនលោកត្រេកអរបានពហិយកមកធ្វើសង្ឃកម្មពួកជាងទាំងនោះញោមឲ្យរស់ស៊ីមានបានសុខសាន្តសบายអស់មួយជីវិតទៅកើតឋានសួគ៌ទៅអស់អាយុពីឋានសួគ៌មេជាងនឹងមកកើតជាពាកលៈជាអ្នកមានមិញហ្នឹងញោមមើលឃើញដែរហើយបានបួសឲ្យมันមានជំងឺហ្នឹងកើតមកមានទ្រព្យសម្បត្តិច្រើនដោយសារអានិសង្ឃធ្វើពហិហ្នឹងហើយដល់តែมันមានជំងឺมันមានអីបៀតបៀនមកពីប្រគេនថ្នាំលោកព្យាបាលលោកតន់ពេលវេលាហ្នឹងណាញោមណាអញ្ចឹងបានអានិសង្ឃវាហុចឲ្យអញ្ចឹងបានយើងសម្លឹងទៅមើលធនកៈសេដ្ឋីជោតកៈសេដ្ឋីអនាថបណ្ឌកៈសេដ្ឋីវិសាខាក្តីអ្នកសុទ្ធតែមានជាសេដ្ឋីសម័យព្រះអានិសង្ឃកសាងអីពីមុនសុទ្ធតែអ្នកធ្លាប់កសាងវត្តកសាងពហិកសាងខ្លោងទ្វារកសាងលបងនិយាយដោយខ្លីថាកសាងទីឧបស័យទីសំណាក់ផាអាស្រ័យអ្នកទាំងនេះរមែងបានបុណ្យទាំងយប់បានបុណ្យទាំងថ្ងៃអស់អាយុទៅនឹងបរិបូរដោយធម៌ប្រកបដោយសិលនឹងទៅកើតក្នុងឋានសួគ៌ដល់តែចុះពីឋានសួគ៌មកវិញមកកើតជាមនុស្សបានជាឯកឧត្តមជាសម្ដេចជាទ្រង់ឯកឧត្តមជាលោកជំទាវជាអុកញ៉ាមានទ្រព្យសម្បត្តិជាកហបតីជាសេដ្ឋីមានផ្ទះមានសម្បែងកន្លែងនៅកន្លែងឋានមិនខ្វះនេះជាអានិសង្ឃផលចាស់វាចាត់ចែងមកណាញោមណារួមទៅនឹងការព្យាយាមក្នុងបច្ចុប្បន្នបុណ្យចាស់បុណ្យថ្មីបូកបញ្ចូលគ្នាកើតជាអ្នកមានកើតជាអ្នកធំតម្រងទៅណាញោមបើដូច្នេះហើយការបំពេញបុណ្យកុសលនេះពិតជាញ៉ាំងចិត្តយើងឲ្យរីករាយត្រេកអរជ្រះថ្លាដែលយើងមានវាសនាបានជីវិតគេទុកឲ្យរស់នៅឆ្លងពីសង្គ្រាមរស់នៅឲ្យតន់សាសនាបានធ្វើបុណ្យជាមួយសម្ដេចបើអញ្ចឹងយើងស្លាប់ទៅយ៉ាងណាក៏អស់ចិត្តដែរណាញោមណាជាតិនេះព្រះអង្គនិព្វានចោលយើងមែនប៉ុន្តែយើងបានតន់សាសនាហើយបានបំពេញបុណ្យទុកសម្រាប់ជីវិតយើងរួចហើយបើដូច្នេះសូមឧទ្ទិសថ្វាយព្រះរាជកុសលដល់អតីតព្រះមហាក្សត្រគ្រប់ព្រះអង្គអតីតសម្ដេចព្រះសង្ឃរាជគ្រប់ជំនាន់អតីតបុព្វការីជនរបស់អាយដាមលោកជំទាវដែលបាក់បែកចែកឋានទៅនឹងសពបរសជនជាអាចារ្យគណៈកម្មការដែលមានស្នាដៃមានយើងហៅថាមានគុណបំណាច់ចំពោះជាតិចំពោះសាសនាលោកបានតស៊ូបូជាពលីជីវិតដើម្បីបបផែតជាតិសាសនាគ្រប់ជំនាន់តាំងពីចាស់រហូតដល់ជំនាន់ថ្មីសូមអនុមោទនាផលបុណ្យនេះសោយសម្បត្តិទៅតាមប្រាថ្នាសូមទេវតាអនុមោទនាបុណ្យនេះផងនាំតំណែងទៅប្តឹងថ្វាយទូលប្រគេនដល់សម្ដេចទ្រង់ឯកឧត្តមដែលបាក់បែកចែកឋានទៅផងសូមទេវតាជំរាបដល់មេត្តាបិតារបស់ឯកឧត្តមលោកជំទាវញោមញាតិពុទ្ធបរិស័ទទាំងអស់ផងសូមទេវតាថែរក្សាការពារសម្ដេចទាំងគ្រប់ព្រះអង្គទាំង3ព្រះអង្គនៅក្នុងវត្តព្រមទាំងប្រគុណម្ចាស់គ្រប់ព្រះអង្គដែលកំពុងតែដង្ហែតាមស្នាមព្រះយុគលបាទធ្វើដំណើរហែហោមអមដំណើរជាមួយសម្ដេចដើម្បីពង្រឹងជាកម្លាំងសាមគ្គីដឹកនាំសាសនាបន្តទៅមុខទៀតនេះឲ្យសម្ដេចមានបច្ចុប្បន្នមាទីខាយុវែងយឺនយូរសម្រាប់ជោគជ័យគ្រប់ភារកិច្ចប្រគុណម្ចាស់គ្រប់ព្រះអង្គសម្ដេចទ្រង់ឯកឧត្តមលោកជំទាវលោកស្រីក៏បានសុខបានចម្រើនកាន់កិច្ចការងារអ្វីជោគជ័យគ្រប់បែបយ៉ាងប្រាថ្នាអ្វីឲ្យសម្រេចពុទ្ធបរិស័ទរាល់ចំនួនទទួលទានមានបានសបោលុយកាក់ឲ្យច្រើនចាយកុំងាយអស់ហើយសុខភាពឲ្យល្អរស់បានយូរកុំឲ្យងាយឈឺណាញោមណាឯកឧត្តមលោកជំទាវលោកស្រីមានបំណងប៉ុនប៉ងប្រាថ្នាយ៉ាងណាសូមឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាការសម្ដែងសន្មតថាចប់អេវ៉ាំងសាធុសាធុថ្ងៃរះបំភ្លឺទ្វីបលោកកាចំណា
លើចិត្តណាព្រះធម៌បរមត្តថ្លៃថ្លាពិតកែប្រែគំនិតណាយផ្ដល់បញ្ញាដូច្នេះគ្រប់ជនដែលបានដឹងត្រូវប្រឹងស្វះស្វែងខំសិក្សាព្រះធម៌យិតយងបុគ្គលណាដែលមានចេតនាខំប្រព្រឹត្តត្រូវយកព្រះធម៌ជាទីពឹងនឹងបានពង្រឹងផ្លូវគំនិតណាធ្វើឲ្យភ្លឺស្វាងគ្មានភ័យផិតក្តីសុខមានពិតណាយព្រោះព្រះធម៌សូមអនុមោទនា សាធុពុទ្ធេយោខាលិតោទោសពុទ្ធោខមតោតាំងមមាំងធម្មេខាលិតោទោសធម្មោខមតោតាំងមមាំងសង្ឃេយោខមតោតាំងមមាំងសូមក្រាបបង្គំទូលថ្វាយសម្ដេចព្រះអម្ចាស់ព្រះរាជាគណៈមន្ត្រីសង្ឃគ្រប់ព្រះអង្គនឹងសូមក្រាបប្រណិប័តគ្រប់ជូនលោកអាយដាមលោកទាវអធិបតីអាយដាមលោកទាវសក្ការីមន្ត្រីរាជការមហាពុទ្ធបរិស័ទទាំងអស់បច្ច័យបូជាវត្ថុទេសនាសរុបរួមទាំងអស់ប្រាក់ខ្មែរបាន2,700,000 រៀលនិងប្រាក់ដុល្លារបានចំនួន$210សូមជួសតាំងតំណាងឲ្យអាយដាមលោកទាវបវរណាព្រះវិជាកវិតសានធិរេតព្រះរាជាគណៈថ្នាក់កិត្តិយសព្រះអង្គជាធម្មតកាយចារ្យបានសម្ដែងធម៌ដល់ពិរោះក្បោះក្បាយជាទីបំផុតពុទ្ធបរិស័ទទាំងឡាយស្ដាប់បានចូលចិត្តយ៉ាងពេញរិទ្ធហរតីរីករាយចាស់ថ្លាដែលមែនទែននៅក្នុងពុទ្ធសាសនាជាបច្ច័យ4គឺចៃវរៈបច្ច័យបណ្ឌបាតបច្ច័យសេនាសនបច្ច័យនិងកលិនភ័យចបច្ច័យសូមគុណម្ចាស់និមន្តប្រើប្រាស់តាមពុទ្ធានុញ្ញាតសូមទានជ្រាបសូមអនុញ្ញាតក្រុមជើញអាយដាមបណ្ឌិតសៀងមណ្ឌៀងលោកទាវអគ្គមហាបាសិកាសទ្ធាភិរៈសេរីចរិយាហ៊ុនមន្ទឿនក្រុមជើញមកគេនៅប្រាក់បូជាធម៌ទេសនាទៀត
បច្ច័យបូជាធម៌ទេសនាសូមអនុមោទនាអនុមោទនាទទួលយកបញ្ញាទាំងពីរគឺបញ្ញាលោកយៈបញ្ញាលោកតរៈដោយអំណាចនៃការបូជាពធទេសនាសូមអនុមោទនាអរគុណញោមទាវសរសើរថាអាត្មាទេសព្រោះអាត្មាមានកម្លាំងចិត្តព្រឹសហើយដើម្បីភ្ជាប់និស្ស័យជាមួយញោមជំទាវអាត្មាក៏នឹងជាម្ចាស់បុណ្យគេដែរសូមទូលថ្វាយសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីកតិឧទេសៈបណ្ឌិតនុនង៉ែតព្រមទាំងជាសម្ដេចព្រះសង្ឃរាជផងជាបច្ច័យអធិការផងវត្តបទុមបដីសម្ដេចព្រះពុទ្ធជ័យមនីបណ្ឌិតខឹមសនសម្ដេចព្រះសង្ឃនាយករងទី3និងជាព្រះមេគុណរាជធានីភ្នំពេញនិងជាព្រះគ្រូសូត្រស្ដាំនៅវត្តបទុមបដីផងសម្ដេចព្រះមង្គលមនីរាំងសីហ៊ូជីនីតដល់លោកជំទាវចូលព្រះប្រធានលេខាធិការដ្ឋានគណៈសង្ឃនាយកនិងជាព្រះបល្ល័តគុណរាជធានីភ្នំពេញដើម្បីភ្ជាប់និស្ស័យជាមួយនឹងសម្ដេចគ្រប់ព្រះអង្គនិងព្រះវិជាចរណៈព្រះចរណវិជាចេមធិរៈព្រះតពានុរៈមែនសរឿនប្រគុណម្ចាស់គ្រប់ព្រះអង្គនិងអាយដាមលោកជំទាវអាត្មាភាពក៏ជាម្ចាស់បុណ្យគេដែរសូមចូលរួមក្នុងកម្មវិធីបុណ្យនេះដោយមានទាំងការចូលរួមចូលបុណ្យឧបត្ថម្ភជាចង្ហាន់បិណ្ឌបាតជាមួយនឹងសម្ដេចផងនិងរៀបចំកម្មវិធីសម្រាប់រាប់បាតផងដែរអញ្ចឹងបច្ច័យញោមញាតិពុទ្ធបរិស័ទចូលរួមបូជាមកហ្នឹងអាត្មាចាត់ចែងប្រគេនថ្វាយធ្វើបុណ្យបន្តឲ្យកើតបុណ្យដល់ញោមញាតិញោមណាអញ្ចឹងសូមទទួលនៅពរជ័យឡើងកាន់ទីកន្លែងអាសនៈដ៏សមគួរទៅប្រសង់គ្រប់ព្រះអង្គដឹកនាំដោយសម្ដេចនឹងធ្វើពិធីបាំងស្កូលឧទ្ទិសកុសលផលបន់ជូនអាយដាមលោកជំទាវដូចតទៅសពសាធុការជ្រះថ្លាអនុមោទនាសាធុសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទជ្រាបណាកម្មវិធីល្ងាចនេះចប់ប៉ុណ្ណឹងបន្ទាប់ទៅញាតិញោមអាចទទួលទានបបរបន្តិចទៅព្រោះមានបបរហ្នឹងហើយមានបបរទទួលទានហើយដល់បណ្ឌិតសៀងមលៀងលោកទាវមានកម្មវិធីទៀតក៏កុំប្រញាប់ពេកជួបជុំបន្តិចទៅហ្នឹងហើយអរគុណញាតិញោមទាំងអស់ដែលបានលះបង់ពេលវេលាដល់មួយមាញឹកព្រោះមកបំពេញបុណ្យណាហ្នឹងហើយញាតិញោមព្រោះមកបំពេញបុណ្យហើយដល់ជួសជុលស្អាតណាព្រោះទាវជួសជុលហើយល្អព្រោះជាងធ្វើ7-2ឆ្នាំបានហើយព្រោះយកបណ្ឌិតតែម្ដងហើយដាក់ដែកស្មិតអីតាមទ្វារនេះថ្មីល្អព្រោះហ្នឹងហើយជួសជុលដល់ដំបូលអញ្ចឹងទៅស្អាតណាស់នឹងឡើងថ្មីស្រឡាងឡើងវិញញោមហើយក៏មិនឈប់ដែរព្រោះប្រសង់ដូចព្រះវិជាកោវិតសានបរិទ្ធទេសនាបាញ់មិញអញ្ចឹងប្រសង់ឆ្នាំនេះជិត500អង្គគង់នៅចាំភាសាសិស្សនិស្សិត500ជាងនេះអញ្ចឹងវា1000ជាងវត្តមួយបើអញ្ចឹងហើយដោយសារនឹកឃើញកន្លែងវាពេញរូសកត់ដែលវាត្រុតត្រោមខ្លាំងអស់ពីរធ្វើមួយដាក់5ជាន់សម្រាប់សមណៈសិស្សសមណៈនិស្សិតដែលរៀនបល័យសង្ស្ក្រឹតពូកែយកមកដាក់នៅឲ្យគង់នៅហើយអរគុណហើយបានលោកអ្នកអង្គញាត្រីពេបអ្នកអង្គញាគៀនស៊ីនាងជួយចាក់គ្រឹះ60000ហើយគ្រឹះឥឡូវឡើងហើយបានអ្នកម្ដាយលោកអ្នកអង្គញាភៀបហៀកជួយចាក់បេតុងហ្នឹងហើយប្រកេនបេតុងឥឡូវបាន3-4សន្លឹកហើយបងហ្នឹងហើយបងហ្នឹងហើយញាតិញោមបន្ថែមអីទៀតទៅជាពាក់គេខ្លះទៀតទៅឥឡូវលើថាចង់ថែម30000បន្ថែមទៀតអូពិសេសហ្មង
ព្រោះទៀនចាំព្រឹកចាំប្រកេននឹងពោះបោះលោកជំទាវលោកអ្នកអង្គញាឈុនលៀងយកមកគូដែរនៅក្នុងបងដាក់មកគូថ្មដាក់ហ្នឹងចាំថាដាក់ពហិព្រឹកចាំប្រកេនបងហ្នឹងហើយចឹងតាំងចិត្តឧទ្ទិសបុណ្យថ្ងៃល្ងាចនេះទាំងអស់គ្នាបងទេអត្តលទ្ធិសុខេតាវិរុលហាពុទ្ធសាសនេអរោគាសុខេតាហោថសហសាពេញាតិភិនៈទាំងឡាយទាំងបរិសុទ្ធទាំងស្ត្រីនោះចូលបាននៅប្រយោជន៍បាននៅសេចក្តីសុខចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកុំឲ្យមានរោគឲ្យបាននៅសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នាអគ្គសទាតាមេធាវីអគ្គធម្មសមាហិតោបុគ្គលមានប្រាជ្ញាដែលមានចិត្តតម្កល់ទុកក្នុងធម៌ដ៏ប្រសើរហើយជាអ្នកឲ្យនៅទានដល់បុគ្គលដ៏ប្រសើរទេវភូតោមនុស្សសាវាអគ្គបតោបមោតតេតែងនឹងបានទៅហើយជាទេវតាឬមនុស្សក៏រមែងបានដល់នៅជាអ្នកប្រសើរហើយរីករាយសប្បាយសូមផលនៃចិត្តដែលជ្រះថ្លាក្នុងព្រះរតនត្រ័យនៅផលនេះចូលជាផលសម្រេចចូលជាផលសម្រេចចូលជាផលសម្រេចសាធុសាធុសាធុសូមក្រុមជើញឲ្យដំរងទាវជ្រេចទឹកឧទ្ទិសកុសលទៀតយ៉ាងកញ្ញកុសលកម្មកតបង្កិរិយ៉ាងមមកាយេនវេចាមនសាសុកតាំងកតាំងយេសត្តាសញ្ញិណោអត្ថយេចសត្តអសញ្ញិណោកតាំងបញ្ញបលាំងមយងសព្ពេភាគីភវន្តាំងកតាំងសវិតិតាំងតនាងបញ្ញបលាំងមយាយេចតាធនជានន្ទកន្ធវានិវេតយងសព្ពេលោកម្មយេសត្តាជីវន្តាភោចនាងសព្ពេលផន្តមមចេតសាទេសូមជូនមកផលចំពោះទៅដល់បិតាគុណគ្រូឧបជាយាចាគុណយតកា7សន្តានជីដូនជីតារស់នៅក្តីណាសូមជូនមកផលកុសលការសេមសានដល់ឋានផតតងសូមអនុមោទនីធូបាទសូមឲ្យបានសុខបានចម្រើនសុខជ័យលៀបជ័យតរៀងទៅទៀតណាញាតិញោមស្អែកម៉ោង8កន្លះអញ្ជើញមកដល់ហើយម៉ោង9និមន្តព្រះសង្ឃ500អង្គបិណ្ឌបាតព្រោះចឹងញាតិញោមអញ្ជើញមកដាក់បាតព្រះសង្ឃ500អង្គទាំងអស់គ្នាព្រោះបើញាតិញោមប្រកេនមួយអង្គ500រៀលអស់250000រៀលបើប្រកេនមួយអង្គ1000រៀលអស់5000000រៀលហើយបើញោមប្រកេនមួយអង្គ10000អស់5លានរៀលហ្នឹងហើយបើប្រកេនមួយអង្គ20000អស់10លានហ្នឹងហើយបងតាំងតាមសទ្ធាញោមណាហ្នឹងហើយបងអាហ្នឹងញាតិញោមដាក់បាតហើយជាហាន់វត្តអ្នកចាត់ចែងហើយជួលចុងភៅមកហើយបងបើមានសទ្ធាជួយថ្លៃចហាន់ផងមកតុក120ហើយថ្លៃបបរមកខ្ទះ100កៅបងហ្នឹងហើយតាមសទ្ធាមិនប្រខំទេបងហ្នឹងសូមអនុមោទនាបុណ្យចឹងចូលទទួលទានបបរទាំងអស់គ្នាកម្មវិធីល្ងាចនេះចប់ប៉ុណ្ណឹងញោមសាធុបងញោមចង់ថតអីថតចុះ